អូខេសួស្តីបងប្អូនចឹងថ្ងៃនេះយើងតមេរៀនយើងទៀតចឹងអឺដូចយើងបានដឹងហើយជនជំនះភាសាអង់គ្លេសគឺមានតែជាដែលយើងបំបែកហ្នឹងអញ្ចឹងអ្វីគឺយើងបានរៀនរួចហើយជនជំនះមួយជាងនោះ one sound letter ហ្នឹងគឺយើងរៀនហើយអស់ហើយឥឡូវយើងចូលទៅកាន់ multi sound ចឹង multi sound គឺមានតែ3សំឡេងគឺ c g ហើយនឹង h អញ្ចឹងយើងតែមើល c g h ហ្នឹងគឺវាសំឡេងយ៉ាងម៉េចខ្លះ3ហ្នឹងវាមាន2សំឡេងអាមុនហ្នឹងគឺមួយសំឡេងទាំងអស់យើងរៀនរួចហើយអញ្ចឹងអា2សំឡេងហ្នឹងយើងរៀនដំបូងនេះសំឡេងទាំង3ហ្នឹងគឺមាន c g hអូខេអញ្ចឹងយើងលើក C ហើយនឹង G មកវិញ G C and G អញ្ចឹង C G នោះសលេងវាមានច្រើនពីនៅអូខេនៅពេលដែល C ហើយនឹង G ប្រកបជាមួយសប្រកបជាមួយនឹង E សលេងវាមានសលេងអញ្ចឹងយើងអត់ទាន់ដឹងថាតើសលេងតុនសលេងវាយ៉ាងម៉េចចំណែកសលេងរឹងសលេងវាយ៉ាងម៉េចទេអញ្ចឹងយើងត្រូវដឹងស្គាល់តើសលេងតុនសលេងយ៉ាងម៉េចសិនអញ្ចឹង soft sound មានសំឡេង soft sound វិញទន់សអហ្វសោហ្វសអោតោអូខេ soft sound អញ្ចឹងសលេងទន់គឺសលេងទន់នេះពណ៌ក្រហមនេះគឺអក្សរ S អញ្ចឹងអក្សរសលេងទន់របស់ C គឺស្មើនឹង letter S letter S គឺសលេងរបស់យើង soft អក្សរសហ្នឹងឲ្យបញ្ចេញខ្យល់អញ្ចឹងដល់ឃើញឲ្យតែឃើញអក្សរ Cបូកជាមួយនឹង e i y ប្រកបជាមួយនឹង e i y ហ្នឹងមានន័យថា c ហើយបើមិន e គឺ i ឬមួយក៏ y ហើយបន្ទាប់ពី c ហ្នឹងគឺបញ្ចេញខ្យល់ s បាទអញ្ចឹងវាតែបញ្ចេញខ្យល់ជន់គោជើងជាមួយនឹងសលេង s វិញដូចជាពាក្យអីគេខ្លះយើងមើលពាក្យមួយនេះមួយ enter យ៉ាយើងអានថា center s aแซนแซนโอเคทะทะแซนอันนี้เลยที่ทะอันนี้เลยเออทะเออทะทะแซนแซนทะทะเซ็นเตอร์แปลทำไมเชฟเชมดอลมั้ยยายาเซ็นเตอร์โอเค next word นี่คือบวกជាមួយអក្សរអីគេនេះ it i អញ្ចឹង i ក៏សលេងតុនដែរអញ្ចឹងអានថា e city okay city city ក្រុងវិញ yes city គឺទីក្រុងយើងអាន s e c t e t city city okay យើងអានចេះវាអត់នេះទេគេអត់អាន c t ទេគេអានភ្ជាប់ជាមួយនឹងអក្សរ t មួយទៀត s e t city ហាក់ជាអក្សរ t នឹងអានម្ដងទៀត city city yes city city មានពាក្យទៀត center cityមួយនេះសិមែនខែណាសិសអាយសិសអានឡាអសខនឹងលោទៅជាខនខលនេះអានេះហាត់នេះមិនតែអានឹងអសខដោយសារតែអីវាមិនមែនប្រកបជាមួយនឹងពួកអានេះអញ្ចឹងវាទៅជាសលេងខចំណាយប្រកបជាមួយនឹងសលេងសិវិញអញ្ចឹងសាយសាយខលខលអញ្ចឹងសាយខលអសអ៊ីខាងចុងមានសលេងណាអសអ៊ីខាងចុងគឺរីមូចាលអញ្ចឹងខលខលសាយខលសាយខលសាយខលអូខេតទៀត
អឺអញ្ចឹងយើងដឹង3ហ្នឹងហើយបន្តមកទៀតវាបន្តមកទៀតពាក្យថានៅខាងចុងវិញម្ដងយើងមើលខាងចុង C E ត្រាល No no I យើងអានដល់តាយូទៅកុំដឹងឯងប្រផប្រៃអេនរទៅជាផផវទៅជាប្រងឥឡូវអានអានអានលឿនចេះប្រប្រផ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 រដល់ពេល2អញ្ចឹងចូលគ្នាទៅយើងប្ររងប្រផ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 រប្រប្រដូចដូចឆ្លងគេនិយាយលេងហើយគេមិញហើយនឹងឯងហើយហៅមិញហើយឯងមិញឯងមិញឯងមិញឯងយូរទៅស្ដាប់ឮសូរតែអូខេនេះផអែនរអញ្ចឹងឮសូរតែផរទៅជាប្រអូខេផប្រគឺរបស់ប្រប្រអាយប្រៃប្រៃអសអេគឺប្រៃចេញខ្ចោលអូខេវាជាខ្ចោលអេហ្នឹងបានប្រៃប្រៃប្រៃខ្ចោលអេប្រៃនេះនិយាយតែឲ្យតែសលេងជាមួយនឹងសលេងអាយអាក្រោយប្រកបវិញណាតែបើសលេងអ៊ីគឺប្រកបបោះសលេងអាយគឺអបកោបសលេងបោះសិនជាសលេងមួយនឹងអាយគឺចាប់មិនដឹងប្រៃហ្នឹងហ្មងប្រៃអានេះຕົកបញ្ចេញខ្ចោល price ប៉ុន្តែបោះសលេងអ៊ីវិញអាអាយវាជាសលេងអ៊ីវិញសលេងអ៊ីវិញគឺភាគច្រើនគេបកោបកោស្មារតីខាងក្រោយទៀតប៉ុន្តែយើងអត់ធម្មតារៀនអាពាក្យនឹងសលេងអ៊ីនៅក្នុងស្រោនឹងនៅចំណុចទី4នៃការញែករបស់យើងឥឡូវយើងរៀនដល់ចំណុចទី2តើតើជាមួយសលេងនឹង3នេះសិនដល់ចំណុចទី4ស្រោហ្នឹងយើងលេងសៃឆ្ងល់អាហ្នឹងទៀតហើយអូខេយើងមកតមកពាក្យទៀតអូខេពាក្យមួយនេះពាក្យមួយដាក់ពាក្យមួយហ្នឹងរៀងប្របាក់តិចពាក្យមួយនេះពាក្យមួយហ្នឹងគេអានទាំងអស់ពាក្យមួយហ្នឹងលើកលែងអាននេះនេះរាល់ដងកំរមានពាក្យណាដែលអានអសអ៊ីនៅខាងចុងមានតែពាក្យមួយហ្នឹងមួយអានអសអ៊ីនៅខាងចុង receipt ចេះពាក្យមួយហ្នឹងអានថា receipt យេ receipt p receipt មែន receipt ធម្មតា receipt precipe យ៉ាអញ្ចឹងពាក្យមួយណាអឺអាហ្នឹងគ្រឿងនេះហ្នឹងគេហៅថាវិធីធ្វើម្ហូបអីហ្នឹងគ្រឿងផ្សំរបៀបរូបមន្តធ្វើម្ហូបអញ្ចឹង recipe ហ្នឹងគឺស្លេងមកវាសអ៊ីស៊ីផសិបប៉ុន្តែលើកលែងពាក្យនេះមួយដែលអានរងមានពាក្យអាន100ទៀតហ្នឹងនេះទីហ្នឹងកម្រនិយាយទៅអញ្ចឹងពាក្យមួយនេះអានថា reciperecipe រូបមន្តធ្វើម្ហូបណា recipe នឹងហ្នឹងអូខេពាក្យមួយនេះហៅសអែនប៉សសប៉សប៉យ៉ាសជាងផផគឺនេះណាផោណាជាងសជាងផោវាទៅជាសផសផសផបបាក់បកកំតិចយ៉ាមែនសពគឺវាអានទៅជាសពសអែនបសពស្បាយសពអាយស្បាយសអ៊ីស៊ីអញ្ចឹងអានថាស្បាយស៊ីស្បាយស៊ីយ៉ាស្បាយស៊ីគឺមានន័យថាហលហ្នឹងឯងដែលហលតែយើងអត់ចង់បានបកហ្នឹងទេយើងចង់ដឹងថាសលេងរបស់វាគឺតុនអានេះនៅខាងដើមនេះនៅខាងចុងprice receipt នេះ p នេះអានផ្សេងអូខេ p
spy zi zi អូខេអញ្ចឹងដឹងសលេងតូនមួយហើយគឺសលេងអេចុះសលេងរឹងវិញ half sound ស្ទីលសលេងរឹងសលេងរឹងគឺសលេងអីគេមិញហ្នឹងនេះខលគឺថា letter អីគេខ sound សលេងខ letter អីគេដូចសលេងអីគេទាំងអស់គ្នាអេគឺសតចុះនៅពេលដែលសលេងខខគឺសលេង K ហ្នឹង K ខ A ខយើងតម្រៀងហើយខអញ្ចឹងវាអក្សរ C អត់មានសលេងទេយកសលេងរបស់អក្សរ S ហើយហ្នឹង letter K សល K មួយទៀតមក letter K អូខេអញ្ចឹងមានដូចជាពាក្យអីគេខខខអានខាត់ក៏ខុសដែរអានខាត់ក៏ខុសដែរមួយណាក៏បានសលេង A វាមានពីរសលេងហើយនឹង A អញ្ចឹងអាចអានបានតែនេះទៅតាមជនជាតិអាមេរិកហើយជនជាតិអង់គ្លេសអានខុសគ្នាអូខេអឺខាត់ខខអសស៊ីណាហើយបានអានខដោយសារថានេះគឺបូកជាមួយនឹង A វាអត់ចូលបូកជាមួយនឹង EIY ទេ Yes បានអញ្ចឹងសលេងរបស់វាធម្មតាខខអេខខាត់នេះខុលមានស្រៈខខុលអូលាខុលhole ផ្លែខាងចុង the cold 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 the cold cold okay read all together cold cold again cold cold cat cat okay cat cat santa santa city city icon Cycle. Rice. Rice. Recipe. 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 Spicy. Spicy. Recipe. Okay. Let's move on to the other word. Like this word. Cut. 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 កាត់បញ្ជាកាត់កាត់កញ្ចក់កាត់អីអីកាត់កញ្ចក់ណែកាត់បានដែរហើយកាត់កញ្ចក់ដាច់នេះប៉ាត់ឡើយខាត់ហ្នឹងកាត់អីចោលមួយហ្នឹងអូខេខាត់ខេតឃូលសូរីខូលខាត់ខេតខូលអូខេអញ្ចឹងស្លេកមកវាគឺដឹងហើយគឺខអញ្ចឹងយើងមើលខាងចុងវិញម្ដងខ្លែកអីគេអានថាខអូខូលខអាខាត់โอเคโคคาเมดโคคาเป็นได้ของชื่ออังกฤษดูอยู่โคคาโคคาโคคาโคลาโคคาเดี๋ยวมันโคคาแต่โคคาเอ้ยยิ้มโคคาโคลาจําตัวโคคายมเมื่อวิดีโอគេនិយាយតែខុកៗបាទអាហ្នឹងហ្នឹងឯងគេនិយាយភាសាកាត់ពាក្យពេញវាโคคาโคลาโอเคមូ This one ប្រូកូលីប្រូកូលីតអូប្រូកូលីប្រូខអូខូអូយ៉ាប្រូកូលីដៃលីប្រូកូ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 លីអូខេ
អញ្ចឹងយើងដឹងខអូខូនៅដដែលនៅកណ្ដាលជានៅចុងជាងអីក៏ដោយសលេងរបស់វាបានឥឡូវមួយទៀតគឺអាខអាក់ Q Q and U with អសស៊ីនៅជាមួយនឹងអសយូភាគច្រើនអានថាខ្ចក់ខ្ចក់តែវាតែជាខខ្យូរេស៊ីវាតែជាខអានយូខ្យូខអានយូខខ្យូរេស៊ីយូខ្យូខ្យូរេស៊ីអានយូនិយាយទៅពិបាកប្រាប់អ្នកនរនេះថាសលេងរបស់វាគឺខអានយូខ្យូខ្យូខ្យូមានដូចជាពាក្យអីគេខ្យូយ៉ាខ្ជូតខ្ជូតនេះគេសលេងមកវាខ្ចឹកខ្ចឹកជូតអីគេទៀតអឡវិញអានមែនអឺជិះគេចេះសាប់ខ្លះខ្លះនេះគេប្រកបស្នាប់ដូចយើងអត់ចេះយើងមានអឺជូឆាយ៉ាខ្ជូខ្ជូខ្ជូឆាអានេះខ្ញុំចង់និយាយវាប៉ុន្តែវាអត់ចូលជាមួយនឹង C ទេខ្ញុំចង់រកពាក្យ C ហើយនឹងនេះវាមានពាក្យខ្លះវាអត់ណានអញ្ចឹងឯងប៉ុន្តែបើសិនជាអានតែជាមួយនឹង U នឹងតទេគឺអាន Q ប៉ុន្តែបើមានអក្សរផ្សេងទៀតធម្មតាទេខអថអាត់ខាត់ឥឡូវយើងជរៀនចំណាំបដាបដាទៅថាជួបបែបណាយើងតន្ទិញបែបណាហើយអ្វីដែលចាំបាច់ត្រូវចងចាំបំផុតនោះគឺសលេងមកវានៅពេលដែលវាជួបជាមួយនឹង TIY គឺសលេងរបស់វាតុនគឺសលេងអេសបើសិនជា copy EIY គឺសលេងខខខដូចជាពាក្យអីគេដែលអាចរកបានផ្សេងទៀតមើលអ្នកនរគ្នាអាចព្យាយាមរកតុននេះរឹងគ្រូរឹងក៏បានតុនក៏បានដែរដើម្បីយើងយកមកឲ្យតែពាក្យផ្ដាំដល់សរស៊ីមានអីគេខ្លះច្រើនមកគិនចូលមកចេះពាក្យផងបាទយើងអត់អ្នកដែលគាត់ចេះហើយអញ្ចឹងពាក្យមួយនេះ C នឹងអត់ឃើញបាទ Cigar Cigarette The cigarette បារៃពាក្យមួយនេះឥឡូវយើងដាក់នេះអាចមើលគេទៅស្អីនេះខាតមានអាន C ខាតខាត Cell K A S A R ស្លេងអីគេអាអាអាតខាតខាតសែលខាតសែលខាតទីការ៉ែតសែលខាតសែលខាតមានគេទៀតទូរស័ព្ទដៃឯងសែលសែលហ្វូនសែលហ្វូនមានគេទៀតអឺពាក្យរនឹកអសអអេខេនខេនអេណាខេនអត់ឯងបានខដោយសារតែវាបកជាមួយនឹងអីគេមានការស្អីនឹងចិត្តមកបកជាមួយអីបកជាមួយនឹងអេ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 នេះស្រាក់នេះអេចុះនេះអានថ្មិចសលេងសឹកសឹកអីបានចេញសលេងសឹកដោយសារតែអក្សរនេះជាអក្សរអ៊ីចុះនេះអាយបាយបាទបកតាស៊ីដល់ពេលនេះទៅជាខវិញដល់សារវាអេមានច្រើនទៀតហេនមកកណោទៀតបាទ celebrate បាទ celebrate មានខាត់មានខផលមានអីមកកណោប៉ុន្តែយើងរកពាក្យណាស្រាលស្រាលសម្រាប់អ្នកនរគ្នាវា
បបាក់បន្តិចហើយបាទថ្មីស្រឡាងអត់ដែលនេះក៏ពិសេសអញ្ចឹងតទៅប្រឹងខ្លាំងមិនខ្លាំងមិនខ្លាំងអឺសម្រាប់អ្នកដែលយើងចេះចេះហើយតិចតិចតិចក៏ថាប៉ុណ្ណឹងមិនលឿនមិនអីទេប៉ុន្តែអ្នកដែលអត់ចេះប៉ុណ្ណឹងគឺចូលលឿនហើយណាមិនលឿនទេមិនចូលលឿននេះលឿនតែមងដោយអាមិចដឹងបុំតន់ចេះអានទៅបាទអូខេគឺប្រហែលអញ្ចឹងគឺសម្រាប់យើងត្រូវចូលអាហ្នឹងឲ្យច្បាស់បន្តិចអញ្ចឹងខ្ញុំនឹងព្យាយាមឲ្យយឺតបន្តិចដល់អញ្ចឹងឯងអ្នកនរគ្នារៀននេះទៅតើអ្នកដែលចេះឯងអ្នកដែលអត់ចេះនៅហ្នឹងឯងអឺអាននៅយូរយូរដល់ប្រដល់អ៊ីនប្រូចឯងនៅរៀនទៀតអត់រៀនអត់តន់អត់ចេះផងចឹងរៀនអត់តន់រៀនសាទៀតអឺឥឡូវរៀនអានឡើងវិញម្ដងទៀតដើម្បីឲ្យអ្នកដល់ចេះហ្នឹងគឺនេះខ្ញុំអត់តន់ផ្ដោតសំខាន់ទៅលើអានេះនេះអត់ចេះអានក៏អត់អីដែរបាច់ខ្វល់វាណាតែសំខាន់ឲ្យដឹងថាលេងបើអត់សំខាន់តែជើឯងដាក់មកម្ដង3 4 5ពាក្យដល់ពេលឲ្យអានដាក់ដើម្បីឲ្យរៀនអានរៀនយកតន់ចូលពាក្យផងហ្នឹងបាទអាហ្នឹងគឺចឹងត្រូវប្រឡោះខ្ញុំត្រូវនេះអញ្ចឹងអានេះគឺយើងគ្រាន់តែយកវាមកហ្វឹកហាត់ដើម្បីអានដើម្បីឲ្យដឹងថាអូសលេងវាពិតជាអញ្ចឹងមែនសលេងអាស៊ីហ្នឹងណានៅពេលវាប៉ះពួកអានេះវាពិតជាទៅជាខមែនខ្ញុំដាក់ឲ្យច្រើនទោះបីវានៅចុងវានៅកណ្ដាលឬមកវានៅគល់នៅកន្លែងណាក៏ដោយតែអាហ្នឹងអត់ចេះបានអត់ក៏អីដែរពីព្រោះយើងអត់ទាន់ដឹងទាំងអស់យើងគ្រាន់តែដឹងថាកអានឹងសលេងកហើយពីសរសេរបាទសរសេរអីសរសេរទៅ E I Y អូខេអញ្ចឹងអឺ E I Y គឺសលេងតុនបាទសលេងតុនគឺសលេង S អញ្ចឹងចាំវាទៅណាឲ្យឲ្យតែឃើញបែបរនឹកអាហ្នឹងអញ្ចឹងបាច់ខ្វល់ទេពាក្យទាំងអស់ហ្នឹងហើយចាំយើងទៅជួបក្រោយក្រោយទៀតខ្ញុំវឹកហាត់អានេះដើម្បីឲ្យដឹងឯងឥឡូវយើងរកពាក្យណាដែលមាន EIY នឹងផ្សេងឥឡូវមិនបាច់ទៅរកពាក្យណាទេអានៅក្នុងហ្នឹងឲ្យចេញទៅឲ្យតែត្រូវទៅអូខេហើយដូចជាពាក្យនេះ center yes center center សនេះ city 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 នេះ cycle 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 នេះណាស់ cycle Prime. Prime. Lên. Eh. Pr I price. Price. អ្វីដែលចង់ឲ្យដឹងគឺ price. លេង S ខាងចុងគឺបញ្ចេញខ្យល់ S price. ហើយអ្នកទាំងអស់គ្នាដែលអត់ចេះគឺក៏អត់ដឹងថានេះនេះអានេះស្អីគេលេង I ហ្នឹងមកពីណាផរអីហ្នឹងមកពីណាចូលគ្នាណាអញ្ចឹងមិនគាត់អត់ទាន់អូខេនេះគឺ recipe. Yeah. Recipe.Spicy. Nee. Spicy. Spicy. Okay, Pia. Nee. Cat. Cat. Okay. Nee. Cold. Cold. Good. Nee. Cat. Coca. Yeah. Coca. Nee. Pro. Cold.Broccoli. Yeah, broccoli. Ne? Accuracy. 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 Yeah, accuracy. Accuracy. Okay, chẳng bàn đăng lên xong rồi. TG mua thiệt đấy. Accuracy. TG cứ
ខ្ញុំបាយត្រឡប់ទៅកាន់ផនយើងវិញអស់ហើយពេលអស់ហើយគឺអូខេហើយចាប់ដឹងថាអីហើយនេះគឺអូខេហើយចាឡើងអីគេម្ដងទៀតបាក់នេះដាក់ដាក់មិញនេះមេរៀនណាគ្រូអំឡងមេរៀនគឺរៀនអាហ្នឹងឯងខ្វាក់ពឹកខ្វាក់នេះនេះជាជានេះខាអានេះលាមមអូខេចាំក៏បាននេះមកមកក៏បាននេះណាតែពេលអានកុំភ្លេចបញ្ចេញចំហើយនឹងបងអូខេនេះផាត់ផាត់វើខ្វក់វើខ្វក់រងអូកលែងអសររណាប៉ុន្តែពេលអានគឺញ័ររអរហើយអូខេនេះសាក់តាបញ្ចេញចំនេះថាថាហើយវ៉ាវ៉ាឯកវ៉ាវ៉ាហើយនេះស៊ីអូខេមែនទេឆានសំអអាសូស៊ីហ្នឹងសំឡេងអីគេអាស៊ីហ្នឹងដូចអេសចាំអជាងសបាទមួយនេះគឺអាមួយនេះស៊ីអានោះស៊ីបាទតែនៅតែដូចគ្នាអានេះសអានេះអានថាស្អាតទៅអជាងសមួយនេះអានកទេគឺអានអានេះគឺញ័រកអញ្ចឹងរៀនតែអស់ហ្នឹងខ្ញុំគូហ្នឹងគឺសលេងមួយសលេងឯងឥឡូវយើងរៀនអានពីរទៀតហ្នឹងនេះសលេងឯគេខ្លះនៅ x មួយសលេងសសលេងបាទសលេងសនៅពេលណានៅពេល e ពេលជប់ e i y ហើយនៅសលេងមួយទៀតគឺសលេងខនៅពេលដែលខុសពី e i y ជ yeah. ួបស្រាប់ផ្សេងបាទជួបស្រាប់ផ្សេងខុសពី EIY គឺអានខហើយទីនេះក៏អញ្ចឹងដែរដូចតែគ្នាតែមួយអញ្ចឹង G សលេងមកវាអារៀនហើយណែនៅនេះបាទនៅ G ទៀតអញ្ចឹងយើងចូលទៅកាន់ G ហើយនៅ X មួយទៀតអញ្ចឹងថ្ងៃហ្នឹងបានតែ3ហ្នឹងឯងថ្ងៃហ្នឹងគឺ CG X ហ្នឹងហើយឲ្យដឹងតែសលេងមកណាពាក្យមិនបាច់ខ្វល់ទេគាត់តែដឹងថាសលេងអាមួយហ្នឹងយ៉ាងម៉េចចាំពេលដែលយើងចេះស្រាក់ហើយទៀតហើយយើងមើលទៅយើងយកវាមកអានទៅគឺអាចទៅរួចអឺគឺយើងមកដល់ជីជីជឿមអានេះអសស៊ីណាអូខេឥឡូវយើងមកដល់ជីអញ្ចឹងជីសອບសោនរបស់ជីគឺសលេងចាអូខេជីគឺសលេងអីចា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 មានដូចជាពាក្យថាន yeah. េះចិនអយេអានេះគឺมันអានថាចិនចាចាចាអេចិនធិនធិនថតថតជួបមិញហ្នឹងម្ដងហើយថតលឡៃណាទេថតចិនអូអានេះមិនថតលហើយខលខលខលថតលកថលថតថលថលខលខលថលយេអញ្ចឹងអានេះចិនចិនថតចិនថតចឹងយើងដឹងហើយគ្នាថាអូ GE សលេងចាក់ទៀតនេះឧទាហរណ៍ទេ GI គឺសលេងនៅតែចាក់តា G G refi G G refi no ចាក់ E G G រ៉ា F G រ៉ា G រ៉ា F rap អាសអ៊ីនេះអត់អានទេលើកឡើងអូ99ពីអាយអត់អាន
មានពាក្យមួយហ្នឹងមួយចឹងមិនមែន100 1000ពាក្យមានមួយ web web នៅឲ្យដល់ស្អីគឺកុំអានអីចឹងជី web បើយើងអាន rap ក៏បានអត់ខុសទេជី rap ជី rap ជី rap មួយណាក៏បានអូខេអឺមួយទៀតនេះគឺអសរពេកចាំបាយទៀតហើយចាំចាចាំជីពីជីជីមកជីមជីមជីមខ្លះហាត់ប្រាណណាអូខេទីជីមអូខេជីមខាងតទៀតឧទាហរណ៍ឲ្យបានច្រើនបន្តិចនេះគឺ the an then then the adventure ហើយមកដល់តាមវានៅជាមួយអសអីអញ្ចឹងអានថាគ្រោះថ្នាក់នេះរៀនអានណាអានខ្លួនឯងតិចតិចតិចតែកុំនេះហើយរៀនអានអូខេមេក៏បានមកក៏បានចឹកចឹកចឹកអ៊ីចឹកចឹកអ៊ីខតែចឹកអីជីកយេមេមេជីកមេជីក good មេទៀតតតអ៊ីត្រឹងជីស្ទីងត្រឹងជីយ៉ាចាអ៊ីជីអានជីស្ទីងត្រឹងជីមែនស្ទីងឯងតែតវាទៅជាសជើងតស្ត្រស្ទ្រីងតោវិញតែយើងអត់អានសជើងតអញ្ចឹងឯងសលេងអង់គ្លេសគឺវាមានសលេងអអអញ្ចឹងសថាវាតែជាស្តស្តអ៊ីស្តទីអផអេនជីគឺងោឲ្យតែឃើញអេនជីគឺងោហើយស្ទីងជីហើយចាក់អ៊ីជីស្ទីងជីស្ទីងជីយ៉ាកុំរីកុំណាញ់ស្ទីងជីអញ្ចឹងដឹងហើយណាថាសលេងអសជីគឺប៉ះជាមួយនឹង e i y គឺផ្លែផ្លែផ្លែហ្នឹងអាហ្នឹងអាហ្នឹងក្បៅហ្នឹងផ្លែចាក់អូខេក្រៅពីនោះគឺសលេងសលេងអីគេដូចពាក្យ girl សលេងហ្នឹងគឺអីគេដឹងទេអត់ដឹងផងពាក្យអីគេដល់ឲ្យសលេងដូចជា good girl ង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 
តែទៀតមិនខ្វល់រឿងស្លេងអីស្លេងអីឲ្យតាអានឲ្យដឹងថាមួយហ្នឹងកើទៅបានកុំឲ្យអ្នកដែលគាត់អត់តន់ចិត្តសម្បាក់នេះស្លេងអត់អញ្ចឹងកើអត់កត់ដនទៀតមានពីអីគេទៀតរនឹកអាហារនេះស្កកស៊ូមលមីនេះទៅពីអីកាំអេកាំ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 អមអមអមកាំសួនច្បារកាំកាំកាំកាដែនកាដែនដែនណាដែនដែនកាដែនអូខេកាដែនកាំសួនអានកាដែលសាតវានៅជាមួយអសអេទៀតឡូឡូកាឡូយ៉ាឡូโลโก้คือการ์เดนโลโก้โลโก้ละโลโก้ How are you? Ga e ha git git ha a ha git អ្នកអ្នកទាំងគ្នាអត់ចេះអាអីគេ UI នេះស្លេងវាយ៉ាងម៉េចអាហ្នឹងវានៅក្នុងពួកអសរៈបោកចូលគ្នាវាមកតាមយើងហើយយើងកំពុងតែរៀនជួយទៅអ្នកអញ្ចឹងវាអូមើលទៅដឹងថា UI ពេលណាជាស្រៈអីពេលណាស្អីប៉ុន្តែខ្ញុំអ្វីដែលខ្ញុំបានថាគ្នាហើយគឺ AR គឺស្លេងអីអឺអាយេ AR គឺស្លេង A ហើយក៏មានប្រាប់មកចំនួនទៀតដែរឲ្យតែឃើញអីគេ S I O N គឺអានថា Shen យេ Shen អញ្ចឹងអាណាដែលជួបជួបហើយហ្នឹងហើយពួកអានេះគេអញ្ចឹងណានេះគឺស្លេងវា I យេអញ្ចឹងបើគេដាក់អីអានថា Spy Spice អានថាអឺនេះរកឲ្យទៅឃើញពាក្យអញ្ចឹងយើងចាំ pattern ចាំសម្លេងមកវាទៅយើងអានអត់សូវខុសទេអញ្ចឹងអាណាដែលខ្ញុំប្រាប់ហើយសូមចងចាំទៅតែអាណាដែលខ្ញុំអត់ទាន់ប្រាប់ទេថាអត់ទាន់មករៀនបរិយាអាហ្នឹងបាច់ខ្វល់រឿងវាទេចាំពេលទៅដល់ជួបវាអញ្ចឹងអសជីគឺបានហើយណាគឺដឹងហើយមែនហ្នឹងឥឡូវយើងដូចជាមាននៅយ៉ាងអត្តបទមួយអត់មានមានអានពីណានេះខ្ញុំចុចលេខ11ដើម្បីឲ្យវាធំអូខេឥឡូវយើងមើលពាក្យមួយនេះអានថាយ៉ាងម៉េចប្រៃអាយគឺសម្លេងអាយតើអាយអាយអាយអូខេអាយអាយដល់ពេលនេះអាយអានេះមើអាយម៉ៃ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 អានេះនៅអាយណៃយេប៉ុន្តែអានេះសម្លេងអ៊ីវិញអបហ្វីសអញ្ចឹងអបអបហ្វីសអបហ្វអ៊ីហ្វីសចាស់ស៊ីអ៊ីហ្នឹងសម្លេងអីសម្លេងមិនណាហ្វីសសម្លេងមិនណាអសស៊ីនៅជាមួយអសអ៊ីសម្លេងអីសម្លេងតុនបាទសម្លេងតុនស្មានសម្លេងអីសម្លេងសឹកសឹកសឹកអញ្ចឹង for is fish វិញចឹងថា of office office អូខេនេះដូចគ្នាសម្លេងអេសដាលផផជាងលកផលកផលកអេស place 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 ប្រអាយញ៉ាំរីសអានេះខ្ញុំធ្លាប់អានហើយម្ដងហើយខ្ញុំថានៅពេលដែលឲ្យបើសិនជាវាសម្លេងអាយ
គឺអត់អានអាក្រោយទេបញ្ចេញតែខ្សោយទេប៉ុន្តែ price គឺអានភ្ជាប់ជាមួយអានេះអញ្ចឹងបាទនេះខ្ញុំប្រាប់ថាវាជាសម្លេង i នៅអត់ទេអានថា price អូខេ price ហើយបញ្ចេញខ្សោយអត់បញ្ចេញខ្សោយតែ price price ប៉ុន្តែខ្ញុំថាកដាននឹងសម្លេង e គឺអ្នកទាំងអស់គ្នាត្រូវអានថាអានភ្ជាប់ប្រ e សព្រីសប៉ុន្តែមានអានសម្លេងនេះណាសម្លេង i ដល់សារយើងអត់រៀនច្បាប់ចុះពេលណាបន i ពេលណាបន e អាហ្នឹងពេលវាមានគេហៅថា short sound long sound ពេលដែលយើងរៀនដល់ស្រៈហ្នឹងចំណុចទី4គេអូខេយើងមើលអាហ្នឹងទៅយើងដឹងអានេះរ៉ a s break ប៉ុណ្ណា worse អូខេអពាក្យមួយនេះ worse s a l sell sell a le r a t h red sell le level អ្វីដែលយើងចង់ប្រាប់គឺអាខាងមុខគឺអានថា sell sell នេះសត្វសលេងសក់មកកណោ city នេះអានថាអានថា side side the side the city the e the the side side okay អញ្ចឹងទាំងអស់នេះគឺសុទ្ធតែពាក្យនេះហើយនេះ why ក៏អញ្ចឹងដែរនេះ for for an fan side fancy fancy នេះ less yeah less less more mercy okay nice for i spicy spicy okay and this but i spicy spicy call spicy call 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 spicy call spicy call គឺរូបកង់នេះកង់គឺ spicy call ហើយខ្ញុំ spicy call spicy call អញ្ចឹងអានេះគឺរបៀបនៃការអានសលេងរបស់វាហើយខ្ញុំមើលទៅនេះមេរៀនរបស់គេដែរខ្ញុំអត់ដឹងនេះគេដាក់ថា C ប៉ះជាមួយនឹង E I Y គឺសលេង S ប៉ះជាមួយនឹង A O U គឺសលេងអញ្ចឹងអានេះបានយកតែរៀបឡាយអញ្ចឹងអ្នកទាំងអស់គ្នាមើលឃើញមិនដឹងហើយអញ្ចឹងក៏បានអានច្រើនដែរហើយឥឡូវយើងអាចទៅរកពាក្យទាំងអស់នោះដើម្បីរៀនអានផ្សេងផ្សេងទៀតបានបើសិនជាយើងចាំច្បាស់ឥឡូវប៉ុណ្ណឹងគឺអូខេណាហើយចឹងច្បាប់មួយហ្នឹងអ្នកទាំងអស់គ្នាហៅឈ្មោះថាច្បាប់ CG ចុះច្បាប់ CG បាទច្បាប់ CG ចឹងនៅពេលដែល C ប៉ះជាមួយនឹង G នៅពេលខ្ញុំថាឲ្យគេនឹកទៅរកច្បាប់ CG របស់យើងចឹងមានន័យថាច្បាប់ CG របស់យើងគឺនៅពេលណាដែល C ហើយនឹង G ប្រកបជាមួយនឹង EIY វាមានសលេងទន់បែបប្រកបជាមួយនឹង A O U មានន័យថាខុសពីនឹងគឺសលេងបើសលេងទន់ C គឺមាន hard sound ដែលគេខ្លះសលេងទន់របស់ C មើលលុបឈឹងតាក់របស់មើលសលេងទន់របស់ C គេខ្លះនេះ CG នេះឲ្យអានមែនបាទសលេងទន់របស់ C គឺអីបានចាក់យ៉ាតែមើលឲ្យពាក្យខ្ញុំចេះអានទេចាបាទអត់អីទេនឹងទៅសម្លេងសឹកតែមិនដឹងថាពាក្យអីខ្លះ
សលេងទុនរបស់ជីគឺចាសលេងទុនរបស់ជីចាចាសសលេងរឹងរបស់ស៊ីខកហើយសលេងរឹងរបស់ជីងកចាងកអង្កងកអូខេឥឡូវខ្ញុំសួរបងនេះវាមានតានេះហ្នឹងណាអាយ៉ាខ្ញុំដាក់ពណ៌សវិញសិនខ្ញុំដាក់បងបើសិនជាបងឆ្លើយត្រូវគឺមានន័យថាអូខេតែបើបងឆ្លើយខុសមានន័យថាអាហ្នឹងតើទេស្អាតដែរចង់និយាយអញ្ចេះអ្វីដែលរៀនហើយនេះពាក្យស្រៈមួយនេះគឺស្រៈ at a a at at អញ្ចឹងគ្រាន់តែបងបញ្ចូលពាក្យមកបានហើយពាក្យឥឡូវបងខ្ញុំបញ្ចូលពាក្យខ្ញុំបញ្ចូលពាក្យថានេះបងអានថាម៉េច bad អ្នកដែលអត់ចេះបងស្រីអានថាម៉េចអានេះខ្ញុំប្រាប់ណាអានេះខ្ញុំប្រាប់បងខ្ញុំមែននេះខ្ញុំប្រាប់ថាវាសលេង a គឺសលេង a t គឺ at sorry th អញ្ចឹង a th at អញ្ចឹងបងខ្ញុំបញ្ចូលចាចាខ្ញុំ bad បាទបងខ្ញុំបញ្ចូល c អានថាយ៉ាងម៉េច set អស់ c ជាមួយនឹង a គឺរនឹកភ្លាមច្បាប់ cg អូច្បាប់ cg រឹងរឹងមួយក៏ទន់តែរនឹកអញ្ចឹងឯងបងរឹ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 ងតែរឹងយ៉ាងម៉េចរឹងវិខខអញ្ចឹងអានខេតនេះខេតអានឹងស្មើនឹងចេះកូតអានថា g t ជាមួយ a សំឡេងរឹង g អូខេ get នេះ dead dead អូខេតែអញ្ចឹងមកបានហើយឯគេទៀតនេះមក head បានអ្វីដែលចង់ឲ្យចេះចង់ឲ្យចេះតែអាខាងមុខហ្នឹងតែអាខាងមុខហ្នឹងជាស្អីហើយអានថាយ៉ាងម៉េចអត់ឲ្យវាអត់តន់ខ្វល់ទេអញ្ចឹងកុំទៅខ្វល់អ្នកខ្លះគាត់រៀនមិនតាន់ដឹងថាខ្ញុំកំពុងតែបដោះស្អីឲ្យអ្នកទាំងអស់គ្នាផងហ្នឹងគាត់ថាអូយពិបាកយល់ហើយខ្ញុំព្យាយាមប្រាប់ថាកុំមើលអាផ្សេងមើលតែអ្វីដែលខ្ញុំចង់ឲ្យចេះបានហើយអូខេអញ្ចឹងយើងរៀនបានតែនេះនៅសល់ x មួយទៀតប៉ុន្តែប្រហែលជាអាចនឹងមិនតាន់កុំឲ្យវាមើលទៅច្រើនពេកយើងហ្វឹកហាត់ការអានលេងៗសិនហើយពីព្រោះថ្នាក់យើងវាមានចេះខ្លះនិងអត់ចេះខ្លះហើយនិងអត់ចេះសោះអញ្ចឹងគឺត្រូវតាមគ្នាបន្តិចតាមមានរបស់អញ្ចឹងសលេងមកវាមិញហ្នឹងគឺយើងដឹងហើយអស់ហើយបើសិនជាមិញហ្នឹង A គឺសលេង A ណាប្រាប់បណ្ដាបណ្ដាសិនឲ្យដឹងបណ្ដាបណ្ដាមកប្រាស់គឺដឹងហើយ A អញ្ចឹង A ប៉ះជាមួយនឹង A មួយទៅវាទៅជាពាក្យ A មួយហើយតែបើអានេះគឺសលេងអីគេ A A A អូខេឥឡូវយើងមានពាក្យអានេះក៏ a ដែរដូចជាពាក្យអីគេអឺ at at but at bad bad យ៉ាប្រាទិតលិចអសុំទោសរៀបចំ set set ញ៉ា set set អូខេពាក្យនេះទទួលបាន get get អេមែនពីអីគេទៀតយន្តហោះចោះអីនេះអាយន្តហោះនេះគឺចាចេតចេតអូខេនេះសត្វចិញ្ចឹមហេតអានតដឹងហើយនេះសលេងអីហើយអាសលេងនេះស្រាក់មួយនឹងឈ្មោះអី
អាក្រោយនេះឈ្មោះអីចឹង add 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 អូខេបាទអូខេឥឡូវអឺយើងគួរតែបន្តទៅកាន់ទៅរៀនណាសអ x មួយទៀតបង្ហើយវាទៅកុំឲ្យវានៅសល់ពីព្រោះវាមាន3ហើយយើងនៅសល់ពេលច្រើនគួរសមដែរហើយចប់ x មកកាំយើងទៅរៀនអានពាក្យផ្សេងផ្សេងគេឲ្យវាចប់ x តែម្ដង x វាមានសំឡេងវាស្ថិតនៅក្នុងសំឡេងច្រើនហើយមានសំឡេងពេញ2បាទសំឡេង2គឺខសខសខអត់អានសខសខសពេលណាខពេលណាសអញ្ចឹងអ្នកនរអស់គ្នាមិនខ្វល់ទេអ្នកនរអស់គ្នាចាំថាសំខាន់តែមួយណាចាំថា x គឺសំឡេងរបស់វាខ and សគឺ k ហើយហ្នឹង k ហើយហ្នឹង s ចុងចុងពាក់ខបាទដើមពាក់សសសអតិហោពាក្យណាមួយចុះអឺពាក្យអីគេហ្នឹងហើយ boxing boxer box box ខ and សស box boxឥឡូវយើងមើលសិនកុំតាន់នេះអានេះខ្ញុំគាត់និយាយថាផ្ដោតសំខាន់គឺសលេងរបស់វាខសប៉ុន្តែវាមិនមែននេះណាវាមានរបស់វាបើសិនជាវានៅមុខគេតែរបស់វាគឺសដែរប៉ុន្តែអាសមួយទៀតអាសបែបនេះអាសបែបញ័រសចឹងអានថាសៃលូហ្វយេសសៃលូហ្វយេអូខេសៃលូហ្វxylophone អញ្ចឹងមើលតាពាក្យ xy បានហើយ xy y គឺ i xy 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 ហើយចេះអានចេះអត់ទៅអត់អីទេទៅទៀតនេះ sorry ER ខ្ញុំធ្លាប់បរៀនហើយ ER សលេងអី ER E R sister សលេង doctor sisterZer one because rather អ៊ីចឹងជា ER សលេង អញ្ចឹងអានេះអានថា the and er តើជា zer អាក្រោយអាននេះអានថា zer ហើយអ្នកជាអានអានថា zeric sorry sorry នេះ z e this okay thisthis អញ្ចឹងចាំថា this this ហើយមកវាគឺ this it comes from line ចាំចាំមកហើយទៅទៀតសួរឡើងវិញអត់ចាំឡើយឲ្យតែ click x នៅមុខឈៀងគឺសលេងមកវាស្មានអសz បាទ z z អសសត្វយើងណាហៅសត្វសត្វពេញមាត់បើស៊ីអត់ដឹងអីអូពេញពេញមាត់ដល់ពេលហៅ a ស្អីគេ a អូខេអានេះ beginning of the word អានេះក៏ beginning of the word ដែរប៉ុន្តែ beginning of the word បែបនេះកម្រមានតែប្រមាណដែរមានតែប្រមាណពាក្យហ្នឹងឯងនេះពីរពាក្យហ្នឹងតែក៏ត្រូវចេះវាចេះអានដែរមានតែពីរពាក្យហ្នឹងឯងនៅដើមពាក្យហ្នឹងពាក្យច្រើនណាពួកខាងលើជួរទី1អ្នកស្លេងស្លេងរបស់ខ្ញុំសួរសាកខ្ញុំស្លេងអីគឺអ្នកនរគ្នានិយាយស្លេង C នេះមកក្រោយនេះមិនបាច់នេះឯងអាមួយនេះគឺគេអានផ្ដាច់តែម្ដងគេអានថាគេមិនដឹងវាមានសញ្ញាចេះទៀតគេអានថាស្មាអឺនិយាយទៅពាក្យមួយហ្នឹងអ្នកនរគ្នាត្រូវចងចាំពាក្យមួយហ្នឹងគ្មានណាគេអានត្រូវឯងគេអានថាគឺស្មាពាក្យមួយនេះ
បាទគឺស្អីកាត់ Christmas Yes Christmas Christmas បាទប៉ុនប៉ុន Christmas Christmas ហ្នឹងបាទប៉ុន្តែគេសរសេរបែបមួយយ៉ាងទៀតគេសរសេរបែប Yes Christmas អូខេស្មាននឹង Christmas ពេលយើងអានយើងអានគឺស្មាក់បានយើងចង់សរសេរ Christmas អញ្ចឹងក៏បានដែរ Christmas បើយើងអានគឺ X អាន X មួយហើយបញ្ចេញចប់ទៅទៀតបើអានស្មាស់ Christmas បាទប៉ុន្តែគេមិនអាន Christmas ឲ្យឃើញអញ្ចឹងមែនក៏គេអាន Christmas ដែរឃើញអញ្ចឹងគេអាន Christmas ចំណែកមួយនេះបើអានអញ្ចឹងពេលយើងទៅថតឆ្លោះមើលអីណា X Sorry Yes X X-ray X-ray ស្រាប់ឡើយហ្នឹងមិនចាំបាច់ខ្វល់ទេនិយាយទៅมันចូលនៅក្នុង rule មិនបាច់ចេះអាហ្នឹងក៏បានខ្វែងចោលអត់បានលុបបាច់ខ្វល់ដោយសារតែកម្របពាក្យមានប្រហែលពាក្យហ្នឹងនេះស្ដោតសំខាន់ទៅលើ result នេះបានហើយហើយនឹងមួយខាងក្រោយនេះនៅខាងចុងខាងចុងគឺខសខសដូចជាពាក្យថានេះផ្លែងហ្វិចអាប់គឺផ្លែងហ្វិចfitch ប៉ី fitch អ្នកទាំងអស់នេះអានចេះពួក fee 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 cut fitch មានអសអេ fitch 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 អេខ្សាល់ចំក្រោយខ្សតែម្ដងនិយាយទៅខ្សត fitch fitch ខ្ញុំទៅឲ្យស្ដាប់សំឡេងបន្តិចដើម្បីអត់ដឹងអីយ៉ា fix fix ខ្សខ្សខាងចុងនេះស្ដាប់មិនទៅវាអត់ខុសចឹង fix fix ស្ដាប់លឺហ៎លឺហ៎យ៉ា fix មើលមួយទៀតជនជាតិ US គឺ sorry UK គឺ United Kingdom គឺចក្រភពអង់គ្លេសចំណែក US គឺ United States គឺសហរដ្ឋអាមេរិក Fix ពួកអាមេរិកអាន Fix Fix Six Fix Six Fix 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 អូខេអញ្ចឹងខ្សក់ខ្សក់ខាងចុងកុំភ្លេចឲ្យសោះទៀតពួកអូអកអកអក fox នេះ fox ak h h h x x x a c ផ្លេង a ទំប្រាំមិញ a ផ្លេង a នឹងខ x x x my x x x ហ្នឹងគឺសង្សារចាស់ពុនដីដើមអីអឺសរីអ្នកដែលអីចាស់ចាស់និយាយទៅអ្នកណាដែលយើងឆ្លាញ់ហើយហ្នឹងគឺហៅថាអីអូខេអឺនេះអ៊ីណាអ៊ីនអ៊ីណាអ៊ីនអេសដេកដអេដេដេកសដេកអ៊ីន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 ដេកដេកតើទៀតនៅកដាក៏នៅតែអញ្ចឹងដូចគ្នាអត់អីទេនៅកដាផ្សៀងក៏នៅតែខ្សក់ដូចគ្នាហ្នឹងអេប៉ុន្តែការអានរបស់វាផ្លែកពីខាងលើអានេះបញ្ចេញខ្យល់ខ្សក់ខ្សក់ fix fox x index
ខ្សខ្សខាងចុងនៅខាងចុងគឺមានខ្សខ្សរហូតចំណែកនៅកណ្ដាលផ្ទៀងគឺញែកជា2អា1ប្រកបអា1អានទៅខាងមុខ HM អូខេ E អឺនេះ A ខហើយទៅខខ្ញុំយកនេះយកសម្លេង K នេះមកដាក់ព្រោះវាមាន2សម្លេងណា A A និងខ Aiza am m h m yeah Aiza I shampoo ទាំងនៅកណ្ដាលនៅតែខ្សាក់តារានិយាយទៅសម្លេងរបស់វាតែមួយទេគឺខ្សាក់ចាំតែមួយមកច្បាស់ទៅអត់ហើយប៉ុន្តែនៅដើមពីងគេ z s s នេះ s but oh yeah 60 នៅតែសម្លេងអីគេសឹកយ៉ាណៃណៃតាសលេងសឹកអាចសឹកអាមដាំសឹកសឹកអ៊ីស៊ីសឹកញែករបស់វាញែកពីរជាងមានន័យថាញែកអាមួយនេះទៅបកជាមួយគេខាងមុខញែកអាក្រោយនេះទៅអានជាមួយគេខាងក្រោយចំណែកនៅខាងមុខមួយទៅឯងគឺអានបកមកគេខាងក្រោយយកតែម្ដងសិតនេះអានថាសសអាខខហើយមិនស្លេកវាខខអខអខសដឹងសអាសាសានឹងខសាក់តាក់សសាក់សសសអានថាសាក់សាក់សអត់ដងអមុកប្រកបចូលអាក្រោយប្រកបចេញទៅតែគេមានកណ្ដាលវានៅកណ្ដាលផ្ជាងយើងអាចថា saxophone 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 from sat បាទចាំអញ្ចឹងសរុបមកវិញគឺអត់ x មានតែ2សម្លេងទេមានតែ1សម្លេងនិយាយឲ្យខ្លីគឺសម្លេងរបស់វាអឺ2សម្លេងសិនទៅនៅដើមផ្ជាងគឺសម្លេងមិនសិតយ៉ាសម្លេងគឺមានសម្លេងអត់ទៅហ្នឹងណាហើយនៅកណ្ដាលផ្ជាងឬមួយក៏ចុងផ្ជាងអីគឺសម្លេងរបស់វាខ្សខ្សខ្សអេបាទគឺត្រូវតែបញ្ចេញសោខ្សខ្សឥឡូវមើលពាក្យទាំងអស់ហ្នឹងនៅក្នុងអ៊ីនធឺណិតរកពាក្យណាដែលមានដូចជាពាក្យប្រអប់ប្រអប់អានថា box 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 អbox box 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 មើលណាអាមេរិក box មានមួយមួយ box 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 អី box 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 មានពាក្យគេទៀតជួសសក់អត់ធ្វើសក់ធ្វើអីហ៎ជួសជុលអីហ្នឹង fix hair fix រីពេអីមួយហ្នឹងមួយគឺយើងអានថា fix fix ឆ្លែង fix សក់ fix fix អូខេលឺសូរសូរវាណាថាកសកកសកចឹងប៉ុណ្ណឹងគឺអ្នកនរគ្នាចូលមក dictionary នឹងមកហើយអ្នកនរគ្នាវាយពាក្យណាដែលក្រោយក្រោយចូល dictionary ណាក៏បានណាឲ្យតែមានសម្លេងអាន
ហើយយកវាមករៀនអានលេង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 ទៅឥឡូវយើងអឺមើលឡើងវិញហើយសួរដដាលដដាលឡើងវិញដើម្បីនេះយើងចាប់បានពីចំណុចហើយគឺសំឡេងមួយព្យាង្គបានបញ្ចប់សំឡេងទាំងពីរទៅទៅយើងបានស្គាល់អានេះមួយទៀតប្រមាណហើយឥឡូវយើងដឹងសំឡេងអវយ័យតោះរំលឹកបន្តិចមុននេះយើងបញ្ចប់ B សំឡេង B D D F F A Sorry A A A T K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  L N L M M មកឃើញមកអស់ឆាប់ឆាប់អូខេណាចាំមកឲ្យស្លេកអត់ទាំងអស់មកទៅវ៉ាវ៉ាខ្វាត់វ៉ារោរោកុំភ្លេចអាពីរនេះគូការខ្ញុំប្រាប់ណាអសនឹងមួយអានេះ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 មួយមានគូការដែលខ្ញុំធ្លាប់ប្រាប់នេះអីគេស្លេងថាថាវ៉ាវ៉ានេះអូវ៉ាវ៉ាខ្ញុំថាអានមាត់មូលវ៉ាវ៉ានេះគឺថាអានថាធម្មតាទៅប៉ុន្តែពេលដែលមុននឹងអានអសអមគឺអានថាអឺអានេះដូចពាក្យណូអឺណូដល់ពេល6នេះគឺអានរោនៅខាងលើវ៉ារោហើយកដាបមកកុំឲ្យប៉ះមាត់ឲ្យវានៅកដាលហើយងើយឡើងលើរ៉ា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 អូខេចំណែកមួយនេះអានកុំឲ្យកងកសឹកបើនឹងឆ្នោតគិនសាតសងចំណែកមួយនេះអានយ៉ាងម៉េចរ៉ាវមូលរ៉ាវមូលមាត់មូលដល់ជាពាក្យ wing wow wow wing woo woo wow wish ចាំមានច្រើនច្រើនមួយនេះគឺអានដូចអក្សរ S ដែរប៉ុន្តែខុសត្រង់ថាញោមកោចាអានេះខុសគ្នាត្រង់នេះអញ្ចឹងដូចជាពាក្យគេអូខេ zebra zero zero six amazing ចឹងវាមានច្រើនទៀតហើយយើងចាំតែប៉ុណ្្នឹងមកឥឡូវយើងចូលមកដល់សលេងទីថ្ងៃទី2នេះសលេងទុនរបស់ស៊ីខសលេងទុនរបស់ជីខខលេងដើមជាងរបស់អិចដើមជាងខចចដើមជាងរបស់ខដើមជាងចអីចចថើឈេរបស់អិចគឺសដូចជា xylophone xylic ស្អអត់ដើមចុងអត់ចុងជាងអូយចុងជាងខសខសអូខេសជាងសម្លេងរឹងរបស់ជីសម្លេងរឹងរបស់សម្លេងរឹងរបស់ជីសម្លេងរឹងរបស់ជីគូជីសួរជីខខយ៉ាចុះជីជីចដកកកសម្លេងរឹងកកសម្លេងតន់ចជាជាលេងរឹងកក
នេះសលេងតុនគឺសសីសលេងហ្នឹងគឺខខហើយនេះដើមជាងគឺសសីចុងជាងគឺខខខសច្រើនតែយើងរៀនហើយមិញហ្នឹងចឹងអញ្ចឹងសរុបមកវិញយើង3នេះតុនគឺមើលឲ្យចាំមើលហ្នឹងបានហើយមើលឲ្យដូចខ្ញុំបញ្យល់មិញហ្នឹងចឹងអាសលេងអីអីចឹងហើយចំណាយពាក្យនោះទៅរៀនអានដើម្បីកាន់តែចេះមិនរៀនអានមិនរៀនអានគឺក៏អត់អីដែរតែសំខាន់គឺចាំអ្វីដែលខ្ញុំគូក្នុងកន្លោនេះខ្ញុំអានដែរតែអានអត់ត្រូវបាទអានទៅពេលខ្ញុំអត់នេះហ៎នេះនេះក្រោមនេះប្រកបអត់ត្រូវបាទយកអត់តែក្រោមទៅពេលចាដល់ពេលចេះក្រោមអស់ប្រហែលជាអាចប្រកបតាមគេបានអញ្ចឹងបាទព្រោះខ្ញុំច្បាស់តានឹងវាអត់តច្បាស់ហ្នឹងអានអត់ទៅឆាតចូល group ឲ្យឆាតចូល zoom ហ្នឹងទៅឲ្យគ្រូប្រាប់ទៅយ៉ាចូលសាឆាតមកតាខ្ញុំរៀនមើលទៅហូរដែរប៉ុន្តែគាត់ថាយើងមិនទាន់រៀនដល់អញ្ចឹងដល់ពេលអានទៅយើងអានទៅគេអត់ត្រូវអញ្ចឹងណាបាទប៉ុណ្្នឹងតាមានអីទីទៀតតាម